នេះអផ្លោយអផ្លោយកើតមកពីកំណើតគឺមានបញ្ហាគិតទឹកណាអផ្លោយមានបញ្ហាគិតទឹកពីកំណើតនៅខេត្តព្រៃវែងស្រុកស៊ីធរកណ្ដាលឃុំល្វែភូមិកោងស្រែឈ្មោះអផ្លោយគេស្គាល់ហើយគាត់ញ៉ាំសារាយគូស៊ីអស់មួយកំប៉ុងជាដាច់ដល់ឥឡូវមកគ្របគាត់ញ៉ាំបាន4ថ្ងៃមកគ្របពុះជា4មួយថ្ងៃមកចំណិតមកគ្របអាផ្លោយញ៉ាំបាន4ថ្ងៃអាផ្លោយញ៉ាំអស់មួយកំប៉ុងអាផ្លោយជាដល់ឥឡូវមករយៈពេលទៀតខ្ញុំនឹងទៅសំភារអាផ្លោយដល់ផ្ទះតែម្ដងណាអាយ៉ាអូនជាណាណូតាខ្ញុំស្ពឹកជើង10ឆ្នាំហើយប្រើអស់តែមួយកំប៉ុងគាត់ថាបានធូរច្រើនណាស់អូកូនសំណប់ចាស់រឹសដងបានពូកែលេខ1ណងអូរឹសដងបានពូកែលេខ1អង្គនសំណប់ចាស់ខ្ញុំអត់តេតជុំជួយឆ្លៃឲ្យបងប្អូនសួរសំណួរមកថាចាយរឹសដងបានយូរឆ្នាំញ៉ាំជាទេអតេតជុំខ្ញុំឆ្លៃឲ្យអតេតជុំសំណប់ចិត្តខ្ញុំក៏ឆ្លៃឲ្យនេះក៏ថាម៉ាក់សុផលក៏និយាយថាចេះរឹសដងបានពូកែលេខ1អូអង្គនសុដីឈីមារ៉ានេះបងសំរិទ្ធណារីឬដងបាត់ពូកែណាចាស់អរគុណមកសម្លាញ់ខ្ញុំខ្ទុះក្នុងឆ្អឹងច្រមុះប្រើមិនទាន់អស់ពីកំប៉ុងផងបានធូរ 30% ហើយអរគុណមកសម្លាញ់អរគុណបងអនាគតបញ្ញភាខ្ញុំស្ពឹកដៃជើងហូបសារាយគូស៊ីបានមួយខែចិត្តមួយខែច្រឡំចិត្តមួយខែហើយឥឡូវដើរបានមិនបាច់គេទប់ទៀតទេតែណាមួយសូណារិទ្ធពុកខ្មែរខ្ញុំឈឺសរសៃដើរជុំនៅស្ងៀមសិនថតសិនសំណប់ចិត្តពុកខ្មែរខ្ញុំជឿសាយជើងដើរកាន់ជើងច្រត់រហូតញ៉ាំសារាយគូស៊ីអស់ពីអាទិត្យឥឡូវដើរលេងកាន់ជើងច្រត់ទៀតហើយអរគុណណារ៉េតអរគុណសំណប់ចិត្តអូអរគុណយ៉ាណុនយ៉ាណិតតាំងពីខ្ញុំញ៉ាំសារាយគូស៊ីមករដូវខ្ញុំមកទៀងទាត់ណាបងអើយអរគុណសំណប់ចិត្តអរគុណចាណាម៉ែខ្ញុំមានគីសគាត់ហូបសារាយគូស៊ីអស់ពីកំប៉ុងឥឡូវបាត់គីសប្រហែល 80% ហើយបងអរគុណចាណាអរគុណសំណប់ចិត្តចាចាណាក៏ថាម៉ែគាត់មានដុំគីសហូបសារាយគូស៊ីអស់ពីកំប៉ុងបាត់អស់ 80% ហើយចាណាសំណប់ចិត្តអរគុណសំណប់ចិត្តអរគុណប៉ាមីអរគុណចាភីឃ្វីនចាបងអ្នកសន្លប់ញឹកញាប់ដកដង្ហើមមិនរួចពូកែណាបងញុំពីមុនអាសាអញ្ចឹងណាបងអរគុណសំណប់ចិត្តចាអសុភីឃ្វីនគាត់ថប់ដង្ហើមអាសាសន្លប់គាត់ហូបគូស៊ីឥឡូវបាត់ហើយចាខ្ញុំញ៉ាំអូខ្ញុំដោះសាច់កំប៉ុងកញ៉ាំអស់4កំប៉ុងឥឡូវជីហើយអរគុណផានីនសំណប់ចិត្តអរគុណចាតោះឥឡូវនេះខ្ញុំសូមរៀបរាប់ជំងឺដែលហូបសារាយសម្បត្តិគូស៊ីអាចជាបានឬដងបាត់ដោះសាច់ច្រមុះឈឺក្បាលរហ័លហើយអស់កម្លាំងឧស្សាហ៍កុសខ្យល់រាំងរដូវចុកពោះពេលមករដូវចាឬក៏រោគស្ត្រីទាស់រីរៃសន្លាក់ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងកាពះពវៀនមេរោគកាពះខ្លាញ់រោគបេះដូងលើសជាខ្លាញ់លើសជាអាស៊ីតប៉ូឡាណូគីសពូកែគីសពូកែបងគីសពូកែប៉ូឡានពូកែស្រ័យសម្បត្តិគូស៊ីជួយបាទជំនួយដល់សក់បងសក់ជួយអូដល់សក់លឿនណាស់ស្រ័យគូស៊ីញ៉ាំទៅបងប្អូនដាក់ងាយដល់សក់ណាសក់ដល់អត់ងាយវែងណាញ៉ាំគូស៊ីដល់សក់លឿនណាស់កញ្ចក់ក៏ដល់លឿនដែរកញ្ចក់ក៏ដុសលឿនសក់ក៏ដុសលឿនស្រ័យគូស៊ីជំនួយសក់ជំនួយកញ្ចក់ជំនួយភ្នែកជំនួយស្បែកម៉ាសែតមកបងណាម៉ាសែតញ៉ាំទៅសក់វែងលឿនណាស់ចា MNY ញ៉ាំហើយស្បែកភ្លឺច្រមុះខ្ញុំក៏ជាដែរអូអរគុណ MNY សំណាប់ចិត្តចឹង
នេះក៏ថារោគស្ត្រីធ្នាក់សោដុំគីពូកាលីមួយបងខ្ញុំអត់បងម៉ាក់សាប៊ូអូលីធ្វើមុខខ្ញុំសោឲ្យបាត់ជួយទៀតអរគុណបងម៉ាអរគុណបងអូតើថ្មគូស៊ី2កំប៉ុង76ឡាហូបបាន2ខែដល់3ខែខែខែប៊ីប៊ីគ្រីម1ឥឡូវបងយក4កំប៉ុងណាបងយក4កំប៉ុងស្រ័យសម្បត្តិគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារបងណានេះស្រ័យសម្បត្តិគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមម៉ាស់ស្រ័យព្យាបាលជ្រួញជូន1តម្លៃ40ដុល្លារណាអើឈប់ស្រ័យប្រហែលរយៈពេលទៀតបានលក់ប៉ុមីម៉ាស់ស្រ័យបិទមួយអសបាត់ជួញ40ដុល្លារថែមជូន1 BB ក្រែមលក់បានទាំងប្រុសទាំងស្រីថែមជូន1តម្លៃ30ដុល្លារសាប៊ូអូលីវអូស្បាច់សាប៊ូតែម្ដងម្ដងតម្លៃថែម1ចុងក្រោយគេគឺហ្វុងកាកាឡាបំបត្តិស្មុនបំបត្តិស្នាមបំបត្តិសង្វាថែមជូន1ទៀតនោះណាចាណាបងណាអូតឡាន់ចាថែមហ្វុងកាកាឡាមួយទៀតនឹងគឺរបស់ថែមណាបងណារបស់ថែមគឺ4មុខហ្នឹងអញ្ចឹងទិញ4ថែម4ណាបងណាអានឹងគឺរបស់ថែមមកសម្លាញ់ចាប្រម៉ូសិនហ្នឹងសល់តែ11ថ្ងៃបងមិន10ថ្ងៃចាប់ប្រម៉ូសិនបងណា11ថ្ងៃទៀតចាប់ប្រម៉ូសិនហ្នឹងហើយបងសម្លាញ់លឿនលឿនរួមរាន់ទាំងអស់គ្នាបងណាសក្តាខ្ញុំហ្នឹងហើយមហាសែនឈឺអូតែបានប្រើគូស៊ីហើយជាប់ស្នែតែម្ដងសម្រាប់ស្អាតហើយសុខភាពល្អទៀតអរគុណសំណាប់ចាស់អរគុណសំណាប់ចាស់ខ្ញុំឆ្លាញ់តកែថតមួយបងមាសខ្ញុំធ្លាក់សញ៉ាំសារ៉ៃគូស៊ីតែ4ថ្ងៃបាត់ធ្លាក់សហើយអរគុណចាអូនអរគុណសំណាប់ចាស់អរគុណសំណាប់ចាស់គាត់ថាខ្ញុំធ្លាក់សញ៉ាំសារ៉ៃគូស៊ីតែ4ថ្ងៃបាត់ធ្លាក់សអូលឿនណាបងហេងសាវីខ្ញុំហូបអស់8កំប៉ុងឬដងបាត់និងដោះសាច់ច្រអស់ឬដងបាត់និងឬដងច្រមុះនិងជំងឺក្រពះពោះវៀនជាច្រើនណាស់អរគុណបងសំឡាញ់អើយសំពះអរគុណអ្នកដែលគោរពបងសំឡាញ់អរគុណបងអរគុណខ្ញុំញ៉ាំគូស៊ីពេលមករដូវអត់ចុកទេបងពូកែណាសំណប់ចិត្តអើយសេខួតពូកែណារឿងចុកពោះពេលមករដូវបងប្អូនចុកពោះពេលមករដូវស្រ័យគូស៊ីពូកែណាបងសំឡាញ់អើយពូកែណាពូឡានពូកែណាពើមាសឈឺជង្គង់ពូកែតោះប្រម៉ូសិននៅសាររយៈពេល11ថ្ងៃទៀតបងអស់ស្ទឹកបាត់លក់បងណា